13 កន្លែងដែលស្រស់ស្អាតបំផុតដែលយើងស្ទើរតែមិនជឿថាមាននៅលើភពផែនដី ទីកន្លែងជាច្រើនដែលនៅជុំវិញពិភពលោកគឺពិតជាមានសម្រស់ដ៏ស្រស់ស្អាតហើយយើងស្ទើរតែមិនជឿថាមាននៅលើពិភពលោកយើងនេះ ប៉ុន្តែវាមានយ៉ាងពិតប្រាកដហើយធម្មជាតិបានបង្កើតឡើងពិតជាអស្ចារ្យខ្លាំងណាស់ដូច្នេះសូមលោកអ្នកទទួលស្នាទីតាំងទាំង 13 កន្លែងដែលស្រស់ស្អាតអស្ចារ្យបំផុតស្ទើរតែមិនជឿថាមាននៅលើភពផែនដី ទី 1 ឧស្សាហកម្មភ្លើងឡាសិននៅសហរដ្ឋអាមេរិក ឧស្សាហកម្មភ្លើងឡាសិនស្ថិតនៅភូមិខាងជើងរដ្ឋកាលីហ្វ័រញ៉ា ទីនេះផ្ដល់នូវទេសភាពនៃវីរហោឋានដ៏អស្ចារ្យបំផុតពិតជាទាក់ទាញអ្នកទេសចរទៅកំសាន្តយ៉ាងច្រើនកុះករ តំបន់ដែលនៅក្បែរភ្នំភ្លើងឡាសិនត្រូវបានបំផ្លិចបំផ្លាញដោយថ្មភ្នំភ្លើងដែលកើតចេញពីការផ្ទុះឡើងលើកចុងក្រោយរបស់វា ទើបបង្កើតបានជាទស្សនីយភាពបែបនេះឡើង បណ្ដាញផ្លូវឆ្លងកាត់ព្រៃនិងជុំវិញបឹងជាច្រើន ភ្ជាប់ជាមួយនឹងផ្លូវលំ Pacific Crest នៅភូមិខាងជើង បានបង្កលក្ខណៈងាយស្រួលនៅក្នុងការធ្វើដំណើរកំសាន្តនៅក្នុងតំបន់ឧស្សាហកម្មភ្លើងនេះ ទី 2 បឹងតកកចូកូលសាឡូននៅប្រទេសអ៊ីស្លង់ ចូកូលសាឡូនគឺជាបឹងតកកដ៏ធំមួយនៅភូមិខាងត្បូងនៃឧស្សាហកម្មជាតិវ៉ាត់ណាចាកូលប្រទេសអ៊ីស្លង់ ស្ថិតនៅចំកណ្ដាលផ្ទាំងតកកដ៏ធំអស្ចារ្យហើយបានវិវត្តទៅជាបឹងមួយបន្ទាប់ពីផ្ទាំងតកកចាប់ផ្ដើមរលាយស្របពីគែមហាសមុទ្រអាត្លង់ទិក បឹងនេះបានរីកពីតូចទៅធំអាស្រ័យដោយការរលាយនៃផ្ទាំងតកកបច្ចុប្បន្ននេះវាមានចម្ងាយ 1.5 គីឡូម៉ែត្រពីគែមហាសមុទ្រ ហើយគ្របដណ្ដប់លើផ្ទៃដីប្រហែលជា 18 គីឡូម៉ែត្រការ៉េ នៅឆ្នាំ 2009 វាត្រូវបានគេរាយការណ៍ថា ជាបឹងដែលជ្រៅជាងគេនៅអ៊ីស្លង់ ដែលមានជម្រៅ 284 ម៉ែត្រ ដោយការនោះផ្ទាំងតកកបានរលាយជាច្រើន ទើបធ្វើឲ្យរីកទំហំនិងកើនជម្រៅ ជារួមទំហំនៃបឹងនេះបានកើនឡើង 4 ដងចាប់តាំងពីទសវត្សឆ្នាំ 1970 មក ចូកូលសាឡូនបានក្លាយជាទីតាំងថតខ្សែភាពយន្ត Hollywood ចំនួន 4 រឿង គឺរឿង View to a Kill, Die Another Day, Lara Croft Tomb Raider និង Batman Begin ព្រមទាំងជាទីតាំងថតកម្មវិធីទូរទស្សន៍ដ៏ល្បីគឺ The Amazing Race ទី 3 រូងភ្នំថ្មម៉ាបប៉ាតាកូនីនៅប្រទេសឈីលី វាត្រូវបានគេដាក់ងារថាជាបណ្ដាញរូងភ្នំដ៏ស្រស់ស្អាតបំផុតមួយនៅលើពិភពលោក វាគឺជាគុហាថ្មម៉ាបស្ថិតនៅក្នុងបឹងជេណារ៉លខារីរ៉ានៅចំកណ្ដាលតំបន់ប៉ាតាកូនីភូមិខាងត្បូងប្រទេសឈីលី ឆ្ងល់ទេថាតើរូងភ្នំពណ៌ខៀវដ៏អស្ចារ្យនេះកើតឡើងបានដោយរបៀបណា វាពិតជាសាមញ្ញណាស់ ដោយសារតែរលកបោកបាចមកលើថ្មម៉ាបនៅកណ្ដាលបឹងវាបានចោះទម្លុះផ្ទាំងថ្មនោះ ក្លាយទៅជាគុហាថ្មម៉ាបដ៏អស្ចារ្យ ដែលរំលេចបាននៅជញ្ជាំងសសរតាមសន្តានផ្សេងៗគ្នាគួរជាទីគយគន់ ដំណើរការនេះបានកើតឡើងអស់រយៈពេល 6 សតវត្សមកហើយ ជញ្ជាំងដ៏រលោងនិងរស់រវើករបស់វាបានឆ្លុះបញ្ចាំងទៅក្នុងផ្ទៃទឹកពណ៌ខៀវស្រងាត់វាពិតជាអស្ចារ្យពន់ពេកណាស់ទី 4 ឧស្សាហកម្មអាល់ណាវីលហានាសគឺជាឧស្សាហកម្មមួយដែលគ្របដណ្ដប់លើប្រជុំកោះទន្លេដ៏ធំមួយនៅនីក្រូនៅក្នុងរដ្ឋអាម៉ាសូណាសប្រទេសប្រេស៊ីលវាគឺជាផ្នែកមួយនៃបេតិកភណ្ឌពិភពលោក ឧស្សាហកម្មនេះស្ថិតនៅក្នុងទីប្រជុំជនManos និង Nova Aeno វាត្រូវបានគ្រប់គ្រងដោយវិទ្យាស្ថានជីកូមេនដេស សម្រាប់ការអភិរក្សជីវៈចម្រុះ 60% នៃឧស្សាហកម្មនេះគឺជាដីកោះសរុបចំនួនជាង400កោះវាមានបណ្ដោយប្រហែលជា 130 គីឡូម៉ែត្រនិងទទឹងជាមធ្យម 20 គីឡូម៉ែត្រដែលមានផ្ទៃដីសរុប 35470 ហិកតាដីតំបន់ឧស្សាហកម្មនេះមានកម្ពស់ពី 50 ទៅ 150 ម៉ែត្រពីលើនីវ៉ូទឹកសមុទ្រ ទឹកភ្លៀងប្រចាំឆ្នាំមធ្យម 2100 មីលីម៉ែត្រ សីតុណ្ហភាពមានចាប់ពី 23 ដល់ 34 អង្សាសេ ឧស្សាហកម្មនេះមានប្រភេទព្រៃឈើផ្សេងៗគ្នានិងប្រព័ន្ធអេកូឡូស៊ីទន្លេនិងបឹង ទី 5 ទន្លេតកកនៅប្រទេសអ៊ីស្លង់ វាគឺជារឿងគួរឲ្យរំភើបខ្លាំងណាស់នៅពេលដែលលោកអ្នកបានថត់លើអាកាសហើយក្រឡេកមើលទេសភាពដ៏អស្ចារ្យនៅខាងក្រោម នេះជាទន្លេតកកស្ថិតនៅក្នុងប្រទេសអ៊ីស្លង់ ដែលមិនគួរឲ្យជឿថាវាពិតជាអស្ចារ្យដល់ថ្នាក់នេះ រដ្ឋតែគួរឲ្យចាប់អារម្មណ៍ពេលដែលបានដឹងអំពីដំណើរការនៃការកកកើតជាផ្ទាំងទស្សនីយភាពផ្លាច់ផ្នែកនេះ គឺដោយសារតែបណ្ដាញទន្លេទាំងនេះហូរចេញពីផ្ទាំងតកកចំពោះទៅសមុទ្រដោយផ្ទុកនៅសារធាតុសំខាន់សំខាន់សម្រាប់ប្រព័ន្ធអេកូឡូស៊ី នៅតាមជ្រលងនៃផ្លូវទឹកក្នុងទម្រង់ជាដីល្បាប់ នៅពេលលំហូរទន្លេថយចុះដីល្បាប់ត្រូវបានកកលើគ្នានៅក្នុងផ្ទៃទន្លេនិងតាមច្រាំងទន្លេ ដោយបង្កើតបានជាកោះបណ្ដោះអាសន្នតូចៗយ៉ាងច្រើនស្អេកស្កះមានរូបរាងគួរជាទីចាប់អារម្មណ៍ នៅពេលទន្លេតកកនេះបានបង្កើនបរិមាណហូរខ្លាំងឡើងវិញ នៅពេលនោះកោះដីល្បាប់ទាំងនោះនឹងត្រូវបានរលាយហើយហូរទៅតាមទឹកទៅកកនៅកន្លែងផ្សេងវិញ
ដែលបានបង្កើតឡើងដោយសារល្បឿននិងបរិមាណទឹកនៅក្នុងទន្លេហូរនាំយកពួកវាទៅដើម្បីចាប់យកទិសភាពនេះអ្នកត្រូវឡើងអូថុំភេកចៈឬក៏ជិះយន្តហោះតូចមួយហើយចាប់ផ្ដើមថតយកទិសភាពដ៏អស្ចារ្យនេះព្រោះគ្រាន់តែមានដ្រូនគឺពិតជាមិនគ្រប់គ្រាន់ទេលោកអ្នកគួរតែឃើញដោយផ្ទាល់ភ្នែកនៅលើអាកាស ទី 6 ទឹកក្តៅផុសពីដី Flygazer នៅសហរដ្ឋអាមេរិក Flygazer ត្រូវបានគេស្គាល់ផងដែរថា Flyranger គឺជាភូមិសាស្ត្រកម្ដៅក្នុងផែនដីតូចមួយដែលមានទីតាំងស្ថិតលើដីឯកជនមួយនៅក្នុងតំបន់វ៉ាស៊ូក្នុងរដ្ឋនីវ៉ាដាសហរដ្ឋអាមេរិកវាមានកម្ពស់ប្រហែលជា 3.7 ម៉ែត្រ ទី 7 សាលា Diojoni នៅប្រទេសបូលីវី Sala Diojoni គឺជាវាលស្រែអំបិលធំជាងគេបំផុតនៅលើពិភពលោកដែលមានទំហំជាង 10,000 គីឡូម៉ែត្រការ៉េ វាស្ថិតនៅក្នុងខេត្តដាន Nigel Campo ភាគនិរតីប្រទេសបូលីវី ជិតកំពូលភ្នំ Andes នៅកម្ពស់ 3656 ម៉ែត្រពីលើនីវ៉ូសមុទ្រ វាត្រូវបានគ្របដណ្ដប់ដោយសម្បកអំបិល 2 ទៅ 3 ម៉ែត្រដែលមានរាងសំប៉ែត សម្បកនេះជាប្រភពអំបិលដែលគ្របដណ្ដប់ពីលើទឹកអំបិលដែលសម្បូរដោយជាតិលីចូម ទីនេះពិតជាអស្ចារ្យខ្លាំងណាស់ ដែលវាស្រែអំបិលត្រូវបានគ្របដណ្ដប់ដោយផ្ទៃមេឃដ៏ធំល្វឹងល្វើយទី 8 ភ្នំអន្ធនូនៃអូសៀនជាតិចាងយីប្រទេសចិនអូសៀនជាតិចាងយីមានទីតាំងស្ថិតនៅក្នុងស្រុកស៊ុនអាននិងលីនសនៅក្នុងទីក្រុងចាងអ៊ីខេត្តកានស៊ូប្រទេសចិនវាគ្របដណ្ដប់លើផ្ទៃដី 322 គីឡូម៉ែត្រការ៉េទីតាំងនេះបានក្លាយជាអូសៀនភូមិសាស្ត្រជាតិនៅថ្ងៃទី 23 ខែមេសាឆ្នាំ 2012 អ្វីដែលអស្ចារ្យបំផុតនៃអូសៀនជាតិនេះគឺផ្ទាំងថ្មដែលមានពណ៌ស្រស់ឆើតឆាយដូចជាអន្ធនូ វាត្រូវបានប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសចិនបោះឆ្នោតជាសំណងដីដ៏ស្រស់ស្អាតបំផុតមួយនៅក្នុងប្រទេសចិន តំបន់នេះត្រូវបានដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នៅឆ្នាំ 2009និងជាទិសដៅសម្រាប់ភ្ញៀវទេសចរចិននិងអន្តរជាតិជាច្រើន ទី 9 ភ្នំរ៉ូរ៉ៃម៉ា ភ្នំរ៉ូរ៉ៃម៉ាគឺជាកំពូលខ្ពស់បំផុតដែលស្ថិតនៅក្នុងរៀបអាមេរិកខាងត្បូង មានទីតាំងស្ថិតនៅព្រំប្រទល់3ប្រទេសគឺវីណេស៊ុយអេឡាប្រេស៊ីលនិងហ្គីយ៉ាណា 5% នៃភ្នំស្ថិតនៅក្នុងប្រទេសប្រេស៊ីល 10% ស្ថិតនៅហ្គីយ៉ាណាហើយនៅសល់ 85% គឺស្ថិតនៅក្នុងប្រទេសវីណេស៊ុយអេឡា ភ្នំរ៉ូរ៉ៃម៉ាមានភាពល្បីល្បាញដោយសារតែរាងរបស់វាដែលនៅលើកំពូលជាទីរាបស្មើព័ទ្ធជុំវិញដោយច្រាំងថ្មចោតធំៗដែលលាតសន្ធឹង 400 ម៉ែត្រ ស្ថិតនៅខ្ពស់ផុតពីលើអាប់និងពពកដោយមានកម្ពស់2810ម៉ែត្រពីលើនីវ៉ូសមុទ្រភ្នំរ៉ូរ៉ៃម៉ាក៏មានទឹកជ្រោះដ៏ស្រស់ស្អាតដោយកម្ពស់ទឹកជ្រោះត្រូវបានប៉ាន់ប្រមាណថាមានកម្ពស់610ម៉ែត្រទី 10 Antelope Canyon នៅរដ្ឋអារីโซណាសហរដ្ឋអាមេរិកអេនធីលូកេយ៉ុនគឺជាជ្រលងភ្នំមួយនៅភាគនិរតីសហរដ្ឋអាមេរិកនៅលើទឹកដីណាវ៉ាចូនៅភាគខាងកើតនៃអារីโซណា ជាកន្លែងដែលទឹកហូរកាត់ថ្មបង្កើតបានជាអន្លង់មួយដែលមានសម្រស់ចម្លែកស្អាតនិងទាក់ទាញបំផុតទី 11 ព្រៃថ្មស៊ីងជីដេប៉េម៉ារ៉ាហានៅម៉ាដាហ្កាស្កាវាគឺជាតំបន់អភិរក្សធម្មជាតិតឹងរឹងដែលមានទីតាំងនៅជិតឆ្នេរខាងលិចនៃម៉ាដាហ្កាស្កានៅក្នុងតំបន់មេឡាគី តំបន់នេះត្រូវបានចុះបញ្ជីជាបេតិកភណ្ឌពិភពលោករបស់អង្គការយូនីស្កូនៅក្នុងឆ្នាំ1990ដោយសារភូមិសាស្ត្រពិសេសរបស់វារួមមានព្រៃថ្មកំបោរព្រៃកោងកាងសត្វស្លាបនិងសត្វល្មូនចុងខាងត្បូងនៃតំបន់ការពារត្រូវបានផ្លាស់ប្តូរទៅជាអូសៀនជាតិដែលមានផ្ទៃដី 666គីឡូម៉ែត្រការ៉េចុងខាងជើងនៃតំបន់អភិរក្សនៅតែជាតំបន់អភិរក្សធម្មជាតិដ៏តឹងរឹងដែលមានផ្ទៃដី 853គីឡូម៉ែត្រការ៉េ ធម្មជាតិទីនេះបង្កើតបានជាទម្រង់ថ្មកំបោរដែលមានរាងដូចមជុលនៅខាងលើច្រាំងថ្មចោតនៅតាមដងទន្លេម៉ាណាំបូឡូទម្រង់ថ្មកំបោរដែលមានភាពមុតស្រួចមិនគួរឲ្យជឿអាចបង្កជាគ្រោះថ្នាក់ធ្វើឲ្យយើងពិបាកឆ្លងកាត់មើលទេសភាពដ៏អស្ចារ្យបែបនេះខ្លាំងណាស់ទី 12ភ្នំភ្លើងដាឡូលនៅប្រទេសអេសជូពីតំបន់ភ្នំភ្លើងដាឡូលស្ថិតនៅក្រោម120ម៉ែត្រក្រោមនីវ៉ូទឹកសមុទ្រ ហើយត្រូវបានជន់លិចម្ដងហើយម្ដងទៀតកាលពីអតីតកាលនៅពេលដែលទឹកមកពីសមុទ្រក្រហមបានហូរចូលការហូរចូលចុងក្រោយពីសមុទ្រក្រហមគឺប្រហែលជា 30,000 ឆ្នាំមុនភ្នំភ្លើងនេះត្រូវបានរកឃើញដំបូងដោយអ្នកតាំងទីលំនៅអឺរ៉ុបនៅក្នុងសតវត្សទី 17 វាត្រូវបានគេស្គាល់ដោយសារពណ៌ដ៏ចម្រុះស្រស់ស្អាតនិងជាតិរ៉ែដ៏ចម្លែករបស់វាសារធាតុរាវនៅទីនេះមានជាតិអាស៊ីតខ្លាំងដែលហូរចេញពីប្រភពទឹកក្តៅរបស់វា
ផ្ទៃពណ៌លឿងនិងពណ៌ត្នោតកើតឡើងដោយសារវត្តមាននៃជាតិដែកនិងភាពអនុបរិសុទ្ធផ្សេងទៀត ទី 13 ភ្នំធៀនជីប្រទេសចិន ភ្នំធៀនជីគឺជាភ្នំមួយនៅចាងជីជីនៅក្នុងខេត្តហ៊ូណានប្រទេសចិន ជិតច្រឡងស៊ូស៊ូនៅភាគកណ្តាលឈៀងខាងត្បូងប្រទេសចិន មុនរាជវង្សមីងភ្នំធៀនជីត្រូវបានគេស្គាល់ថាជាភ្នំឈិងយ៉ាន សសរស្តម្ភខ្ពស់បំផុតនៃភ្នំធៀនជីគឺកំពូលភ្នំគុនលុន ដែលមានកម្ពស់ 1262.5 ម៉ែត្រ និងសសរទីបំផុតគឺស៊ីលីនយូ ដែលមានកម្ពស់ 531 ម៉ែត្រ គឺជាផ្នែកមួយនៃតំបន់ទេសភាពវូលីងយន ហើយត្រូវបានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នៅឆ្នាំ 1992